ពលរដ្ឋរស់នៅស្រុកកងពិសីរអ៊ូថាចង់កើតជំងឺសួតហើយព្រោះផ្លូវហុយរាប់សិបឆ្នាំគ្មានអ្នកធ្វើគណៈមន្ត្រីសាធារណការថាបានលើកសំណើហើយថ្មីនេះមានការផ្សព្វផ្សាយលើបណ្ដាញសង្គមថាផ្លូវលេខ143ចេញពីផ្លូវជាតិលេខ41ពីស្រុកកងពិសីខេត្តកំពង់ស្ពឺឆ្ពោះទៅកាន់ផ្លូវជាតិលេខ3ផ្សារត្រាំខ្នាតចម្ងាយ9គីឡូម៉ែត្រខូចខ្ទេចខ្ទីអស់ហើយដោយសារឡានដឹកថ្មធំបើកឆ្លងកាត់គណៈពលរដ្ឋអ្នករស់នៅតាមបណ្ដោយផ្លូវមួយខ្សែនេះនាំគ្នារអ៊ូរទាំថាមិនដឹងពេលណាបានផ្លូវលេខ143នេះបានស្អាតបានល្អដូចគេទេព្រោះផ្លូវនេះខូចហុយរាប់សិបឆ្នាំហើយបើមានភ្លៀងរអិលជិះមិនកើតបើគ្មានភ្លៀងហុយឡើងងងឹតមេឃមើលផ្លូវមិនឃើញខណៈដែលពលរដ្ឋខ្លះព្រួយបារម្ភពីបញ្ហាសុខភាពព្រោះដីហុយខ្លាំងពេកជាក់ស្ដែងពលរដ្ឋម្នាក់បានលើកឡើងថាផ្លូវនេះស៊ីសួតជាងកូវីដទៅទៀតរីឯពលរដ្ឋម្នាក់ទៀតបានលើកឡើងដែរថាប្រហែលជាធ្វើថ្មីខ្លាចខុសទម្រង់ដើមព្រោះផ្លូវនេះតាំងពីឆ្នាំ90មកគឺបែបនឹងរហូតហើយចំណែកពលរដ្ឋម្នាក់ទៀតបានបញ្ចេញមតិដែរថានេះខ្ញុំថាផ្លូវនៅស្រុកយើងនៅតែផ្លូវលេខ143នឹងទេមិនទាន់ធ្វើក្រៅពីនឹងធ្វើហើយអស់ហើយពលរដ្ឋនេះបានបន្តថាតើផ្លូវលេខ143នេះមានកំហុសអ្វីបានជាគេមិនធ្វើសូមសម្ដេចពូជួយកូនចៅមួយខ្សែមកសម្ដេចពូជាទីគោរពដ៏ខ្ពង់ខ្ពស់ពេលមានភ្លៀងរអិលពេលអត់ភ្លៀងហុយងងឹតមេឃមើលផ្លូវសឹងតែមិនឃើញយ៉ាងណាស្របពេលដែលមានការផ្សព្វផ្សាយព័ត៌មានទាក់ទិនទៅនឹងផ្លូវលេខ143នេះរងការខូចខាតនិងពលរដ្ឋអ្នករស់នៅតាមបណ្ដោយផ្លូវនេះរអ៊ូរទាំបែបនេះមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តកំពង់ស្ពឺបានចូលតបខមមិនពលរដ្ឋថាមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តកំពង់ស្ពឺសូមគោរពជម្រាបថាកំណត់ផ្លូវខេត្តលេខ143កងពិសីផ្សារត្រាំខ្នាស្ថិតនៅក្រោមការថែទាំប្រចាំរបស់មន្ទីរជាមួយគ្នានេះដែរមន្ទីរបានលើកសំណើសុំជួសជុលលើកកម្រិតគុណភាពផ្លូវដោយក្រាលកៅស៊ូពីស្រទាប់ DBST រួចរាល់រងចាំការសម្រេចពីគណៈកម្មការអន្តរក្រសួងរួមមានក្រសួងសាធារណការនិងដឹកជញ្ជូននិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ